លីយ៉ា ជំរាបសួរបងផាត់ឥឡូវមើលបកចង់ស្គាល់សុខសប្បាយគាត់បងឥឡូវ បងសុខសប្បាយធម្មតាចុះលីយ៉ាវិញ ចាខ្ញុំសុខសប្បាយធម្មតាបង អ្នកមីងជំរាបសួរ អឺមិនហើយអាសម្រាមយើងថាអីចេះខុសនេះដល់ថ្នាក់មករើសសម្រាមស៊ីហើយហ៎លីយ៉ាសំណាងហើយដែលកូនតាមម៉ាក់ ម៉ាកុំហាមចឹងអីបង ណែយក5000នេះទៅទិញស្អីស៊ីទៅចាត់ទុកថាយើងណាធ្វើបន់ដាក់ទៀនឲ្យសំណក់ដែលគ្មានបាយស៊ីទៅចុះ យកដៃជ្រងសង់សម្រងទឹកភ្នែកឈឺចាប់ខ្លាំងពេកងើយលើមើលមេឃខ្ញុំរួងបែបណាអ៊ំឌីចំចំកុំចង់ធ្វើកូនប្រសាហាមខូចផ្ដាច់ការ ប្រធានសួរលោកប្រធាន បាទ សប្បាយចិត្តទេបានជួបលោកប្រធាននៅទីនេះហើយលោកប្រធានមកទីនេះមានធុរៈអីដែរ ខ្ញុំមកលេងនៅទីនេះតែខ្ញុំបានធ្វើបាត់សោឥឡូវហ្នឹងខ្ញុំរកឃើញវិញហើយ ម៉ាក់នេះគឺជាលោកប្រធានមកកូន នេះគឺប្រធានរបស់កូនណា បាទម៉ាក់ អញ្ចឹងខ្ញុំអស់ធរៈអីហើយអញ្ចឹងអ្នកមីងខ្ញុំជម្រាបលាលីយ៉ាបងលាសិនណា លីយ៉ានេះអូនស្គាល់លោកប្រធានបងដែរ ចាស្គាល់ អឺមិញនេះគឺជាលោកប្រធានរបស់កូនណា បាទម៉ាក់គាត់គឺជាប្រធានក្រុមហ៊ុនដែលកូនធ្វើការគាត់ជាមនុស្សល្អហើយគាត់ពូកែណាស់ម៉ាក់ពីមុនគាត់ជាកូនអ្នកក្រម្នាក់ហើយគាត់ខំប្រឹងធ្វើការរកស៊ីរហូតខ្លះជាអ្នកមានលុយរាប់លានដុល្លារគិតទៅគាត់ពិតជាអស្ចារ្យណាស់មិនដឹងជានារីណាម្នាក់បានគាត់ធ្វើជាប្តីពិតជាសំណាងណាស់ហើយ លីយ៉ាម៉ាក់មើលមនុស្សខុសហើយកូន អត់អីទេម៉ាក់ អញ្ចឹងកូនគិតថាយើងទៅរកអីញ៉ាំសិនម៉ាក់តោះ។